شوف اي ني سام ني مو تيت نو زروم فاهم ليه؟ فاهم كده. ដល់ពេលរៀនមិនរៀនតែវិន័យសាមណេរទេរៀនទាំងអស់ទាំងវិន័យវិខក៏រៀនវិន័យសាមណេរក៏រៀនណាភាសាខ្មែរណាជួយវិន័យវិខទៀតទី467នៅអីមួយទៀតណានៅអីមួយទៀតនេះបាយទាំងអស់បីខាអកុំបាយអូធម្មបត្រផ្លេចធម្មបត្រនេះបងមកពីប្រទេសដីមានសភៅហើយអត់បានអត់បានទេដោយសារមានហើយហើយឲ្យដឹងថាខ្វះប្រមាណអត់អីឲ្យតែដឹងខ្វះប្រមាណចឹងព្រះអង្គ5អង្គនេះប្រទេសដីខាងយើងនេះមានហើយមានណាមានហើយមានហើយមានប៉ុណ្ណាវិញបាទចឹងគ្រប់អស់ហើយគណៈហើយសុំប្រគេនលោកម្ចាស់ចេះថាសភុទរឿងសភុទសេមួយបើសិនលោកម្ចាស់ខ្វះអាចប្រាប់គណៈបានព្រោះសភុទសេហ្នឹងវាកណានៅមាននៅកត់កណាអញ្ចឹងណាគាត់ត្រូវប្រាប់កណាបើកណាដឹងថាព្រះអង្គខ្វះហើយខ្វះប្រាប់អញ្ចឹងណាឲ្យកណាសុខចិត្តឲ្យប្រាប់ទៅវាស្រួលជាងណាគ្រប់អស់ហើយតោះណាពីជាកិច្ចចាប់ដើមខ្ញុំកណាសូមខ្លែងគុំព្រះអង្គគ្រូជាព្រះគ្រូយតិកាវត្តកៅសុវណ្ណនៅលោកម្ចាស់ជាប្រធិរៈនិងជាព្រះភិក្ខុក្នុងទីនេះនឹងក៏សូមធ្វើសេចក្តីរាប់អានចំពោះកណាលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងទីនេះនឹងសូមចម្រើនពរដល់ញោមអាចារ្យនិងគណៈកម្មការវត្តផងដែរហើយហុចឲ្យបងហើយខ្ញុំបកករណាសូមណែនាំខ្លួនបន្តិចខ្ញុំករណាជាគ្រូបង្រៀននៅក្នុងសាលាបឋមសិក្សារបស់កៅសុវណ្ណនេះជាឆ្នាំលើកជាឆ្នាំទី1ដែលទើបតែបើកហើយសាលាយើងមើលទៅគឺរៀងកំសត់ណាតែកំសត់ប្រហែលតែមួយឆ្នាំហ្នឹងទេបើកដំបូងកំសត់ចឹងហើយតែដល់ពេលយើងទៅឆ្នាំមុខទៀតឲ្យតែលោកម្ចាស់គ្រប់អង្គខំប្រឹងរៀនសូត្រញាតិញោមគាត់ជ្រះឆ្លាគាត់មានសទ្ធាគាត់នឹងអាចមកឧបត្ថម្ភយើងគ្រប់ព្រះអង្គអញ្ចឹងណាអញ្ចឹងវាអាស្រ័យទៅលើយើងទាំងអស់អង្គទេឲ្យតែយើងខំប្រឹងប្រែងបប្រតិបត្តិធម៌បានល្អសិក្សាបានល្អទៅមិនខ្វះទេញាតិញោមក៏មកជួយណាហើយមកចាំទៅរោលៀបសការៈឯណាទេមកទៅខ្វល់ខ្វាយរឿងលៀបសការៈអីទេគឺលោកម្ចាស់គ្រប់អង្គគិតតែរៀនបានហើយណាគិតតែរៀនបានហើយហើយអត់មានតែជាប់ពុកចម្ពាក់វគ្គវិញរឿងកូនចៅឯណាណាអត់មានជាប់អីណែសិតតូចតូចហ្នឹងកណាសង្ឃឹមថាលោកម្ចាស់គ្រប់ព្រះអង្គដាក់ចិត្តរៀនកណាដាក់ចិត្តរៀនខ្ញុំកណាដាក់ចិត្តរៀន7ឆ្នាំទើបខ្ញុំកណាបានមកដល់ទីនេះហើយការសិក្សារបស់ខ្ញុំកណាមិនដែរលើសពីលេខ3ទេកណាថ្នាក់ទីកណារៀបរាប់អំពីបន្តិចទៅព្រោះថ្នាក់បឋមពុទ្ធិកៈកាលហ្នឹងកណាខ្ញុំកណារៀននៅពុទ្ធិកៈបឋមសិក្សាវត្តបន្ទាយដីខ្ញុំកណាចប់លេខ1រាល់ខែហើយដល់ទៅប្រឡងចូលខាងអនុវិទ្យាល័យប្រឡងចូលហើយជាប់ខ្ញុំកណាទៅរៀននៅអនុវិទ្យាល័យពោធិ៍សាត់គឺខ្ញុំកណាជាប់លេខ3គឺឆ្នាំទី1គឺថ្នាក់ទី7ខ្ញុំកណាចុះលេខ3ថ្នាក់ទី8ខ្ញុំកណាចុះលេខ2ថ្នាក់ទី9ខ្ញុំកណាចុះលេខ1បន្ទាប់មកបានប្រឡងឌីប្លូមចូលដល់ប្រឡងឌីប្លូមជាប់ចូលខាង
វិទ្យាល័យវិទ្យាល័យពោធិ៍សាត់ខ្ញុំកណាជាប់លេខ1រាល់ខែហើយនឹងរាប់ឆមាសដូច្នេះហើយខ្ញុំកណាមិនមែនថាជាការលើកដំកើងអីទេគាត់ថាអ្វីដែលខ្ញុំកណាដាក់ទឹកចិត្តរៀនគឺមិនខុសពីលោកម្ចាស់គ្រប់អង្គគឺខ្ញុំកណាដាក់ទឹកចិត្តរៀនថាបើជ្រុលនឹងរៀនហើយរៀនឲ្យប៉កែរៀនឲ្យប៉កែក្នុងថ្នាក់យើងប៉កែក្នុងថ្នាក់ខាងក្រៅគេសរសើរយើងកណាហើយខ្ញុំកណាមកដល់ពេលនេះទីនេះក៏មិនមែននៅសនុកដែរកាលកណានៅជាសាមណសិស្សខ្ញុំកណាអត់សនុកទេកណាបើគ្រូដាក់លំហាត់បណ្ណាឲ្យត្រូវតែធ្វើឲ្យលឹះគ្រូព្រោះថាគ្រូដាក់លំហាត់5លំហាត់ឲ្យយើងធ្វើយើងធ្វើឲ្យបាន10លំហាត់ដល់ពេលយើងធ្វើតរកន្លែងណាមកដល់ថ្នាក់ស៊ូគ្រូថាឡៃហ្នឹងគេធ្វើមិនធ្វើមិនហ្នឹងគ្រូក៏បង្ហាញយើងហ្នឹងគេហៅថាមិនបើចង់ចេះសិល្បៈអាចារ្យណាចង់បានផ្លែផ្កាយកទៅដូចគល់យកពាក្យហ្នឹងឯងគេលំចាស់គ្រប់អង្គអត់យល់ទេចង់ចេះសិល្បៈអាចារ្យអាចារ្យតិដ្ឋិអាចារ្យមានអ្នកអេចឹងសម្រាប់អីសម្រាប់តិដ្ឋិមានអ្នកយើងសិនណាយើងសម្រាប់សិនអាតិដ្ឋិថាខ្ជិលរៀនអាតិដ្ឋិថានៅក្នុងកົດទៅដេកស្រួលអានសម្រាប់អានឹងចោលសិនកណាចង់ចេះយកភ្លើងដុតគល់យ៉ាងម៉េចធម្មតានៅពេលយើងដុតគល់ដើមឈើវាមិនដែរម៉េចវាមិនដែររស់ទៀតទេតែក្នុងពាក្យស្លោកហ្នឹងលោកថាចង់ចេះយកភ្លើងដុតគល់ចង់បញ្ជាក់ថានៅពេលដែលយើងចង់មានចំណេះយើងត្រូវតែហ៊ានសួរហ៊ានសួរនៅអ្វីដែលយើងឆ្ងល់ហើយកាលណាយើងសួរច្រើនដងចំណេះដឹងផនយើងកាន់តែកើតឡើងកណាហើយថ្ងៃនេះគឺជាថ្ងៃបើកបវេសនកាជាថ្ងៃដំបូងរបស់លោកម្ចាស់គ្រប់ព្រះអង្គជុំកណាសប្បាយចិត្តណាស់ព្រះសានៅវត្តកែវសុវណ្ណមានប្រសងលោកមកសិក្សាច្រើនបើការចំណងខ្ញុំកណារៀនលោកតែ6 7អង្គទេលោកក្នុងថ្នាក់នោះកណាហើយតឥឡូវទៅឥឡូវនេះគឺវត្តខ្ញុំកាតណាអត់បើកសាលាទេដោយសារតែអត់មានសិស្សរៀនដល់មកដល់វត្តកែវសុវណ្ណលោកមានសិស្សរៀនអញ្ចឹងខ្ញុំកណាបានស្នើសុំទៅកាន់មន្ត្រីធម្មការនិងសាសនាមកស្នើមកបរិញ្ញនៅសាលានៅសាលាបតកៈបឋមសិក្សាវត្តកែវសុវណ្ណនឹងតែម្ដងខ្ញុំកណាទេកណាមានតែប៉ុណ្្នឹងទេណាចូលតេតតងនឹងការសិក្សានៅថ្ងៃស្អែកបន្តទៀតអីប្រាប់ទៅលោកអីថ្ងៃស្អែកគឺយើងអត់បានចូលរៀនទេដោយសារតែថ្ងៃស្អែកខាងមន្ទីរធម្មការនិងសាសនាបានហៅគ្រូទាំងអស់ទៅប្រជុំសិនទៅប្រជុំណែនាំពីការរៀនពីការសិក្សាធ្វើមិនចឹងណាណាណាហើយថ្ងៃស្អែកយើងអត់បានមកជួបជុំគ្នាទេថ្ងៃនេះយើងមកជួបជុំគ្នា1ម៉ោងណា1ម៉ោងបើបវេសនកា1ម៉ោងសិនមានការចែកសិភើមានការសំណេះសំណាលគ្នាចឹងតែណាហើយខ្ញុំកណាហ្នឹងការខ្ញុំកណាមកបរៀនហ្នឹងគឺមានគ្រូ2មកបរៀនតែគ្រូមួយទៀតគាត់ជាប់នៅសាលាវិទ្យាល័យពោធិ៍សាត់គ្រូរបស់ខ្ញុំកណាតែម្ដងណាគ្រូបាលីរបស់ខ្ញុំកណាតែម្ដងគាត់ថានឹងមកជួយណាមកជួយបរៀនព្រោះខ្ញុំកណារៀនមហាវិទ្យាល័យថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងឲ្យដល់ចំពេលថ្ងៃសៅរ៍ថ្ងៃអាទិត្យខ្ញុំកណាអត់មកអត់បានមកបរៀនទេតែគ្រូរបស់ខ្ញុំកណាមកបរៀនជំនួសអញ្ចឹងជួបសិតជើងខ្លាំងទាំងអស់ហើយគ្រូខ្ញុំកណាជាសាស្ត្រាចារ្យភាសាបាលីកណាប្រឡងជាប់ជាគ្រូក្របខណ្ឌនៅភ្នំពេញហើយបានគេតម្លាក់ឈ្មោះមកកាន់ពោធិ៍សាត់កណាអញ្ចឹងសូមលោកម្ចាស់គ្រប់ព្រះអង្គតាំងចិត្តរៀនទទួលយកចំណេះដឹងពីលោកគ្រូហ្នឹងហើយខ្ញុំកណាមានតែប៉ុណ្្នឹងទេណាកណាចូលចំពោះញោមគណៈកម្មការវត្តវិញគាត់មានការចូលរួមដូចថាគ្រប់គ្រងក្នុងវិស័យពុទ្ធិកៈហ្នឹងណាញោមគ្រប់គ្រងឲ្យមានការឲ្យដំណើរការទៅបានគឺអាស្រ័យលើញោមជាគណៈកម្មការវត្តជួយជ្រុំជ្រែងថាវត្តយើងមានប្រសង់រៀនពីពេលនេះទៅណាហ្នឹងហើយ
bò nè bò chẳng dừng đâu tại ô protein cá sấp xa cá rùi phía cá rùi phía cá rùi phía cái này đi trong rồi hả nè còn nơi tại dừng nơi nơi print lên mặt đạn nè cái này ai nâng chụp bắp tay nông sả lá cái này chụp xe chụp bắp tay nông sả lá nâng sầm khăn này nè cá nào ở miền chụp bắp tay nông sả lá thế nông sả lá nó về ở miền độ miền độ biệt rồi chứ nè có bà chúng ta miền bắp tay nông sả lá nè chẳng phần nào nhá dương còn chỉ cạnh bờ tối dương cạnh bờ kênh chỉ sập hầu chỉ nằm từ rụp mối sầm rạp cả bạc bộ vệ sanh cả cái này chẳng cho đồng lộn cha cướp ăn lộn cha môn chui bậc kền thọt thế này hay bong chơi thọt chơi po chơi sạt lật mặc khăn đấy mặc khăn đấy nhưng mà cho khăn này nhau nè nó khăn nó